សួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទវ៉ាន់វាតាមដងទៀតហើយថ្ងៃនេះផងដែរខ្ញុំមានវីដេអូថ្មីដើម្បីចែករំលែកក៏ដូចជាបង្ហាញពីចំណេះដឹងរបស់ខ្ញុំតិចតួចចឹងណាគ្នាយើងខ្ញុំនឹងធ្វើការមកប្រាប់អ្នកគ្នាពីរបៀបបង្កើត Aptimia ដោយងាយខ្លាំងមែនតើដែលយើងមានស្លឹកឆាត់ជាមួយនឹងកែវតូចមួយដែលល្មមសមដាក់ទឹកចឹងណាគ្នាយើងនឹងហើយគ្នាយើងគឺមានតែកែវហើយនឹងស្លឹកឆាត់ចឹងណាឥឡូវយើងទៅការដាក់ស្លឹកឆាត់ចូលចឹងណាគ្នាយើងហើយយើងដាក់ចឹងមកគឺងាយខ្លាំងមែនតើហើយការបង្កើតនេះផងដែរគឺយើងត្រូវមានមួយមុខទៀតគ្នាយើងបាទហើយនេះគឺហៅថាទឹកគឺអាចត្រីដែលវានៅសល់ចឹងណាគ្នាយើងណាអាចត្រីដែលយើងបានដាក់ត្រីរួចយើងដូរទឹកត្រីថ្មីណាដែលយើងចាក់វាទុកចឹងទៅណាគ្នាយើងចាក់វាទុក 2-3 ថ្ងៃនៅក្នុងហ្នឹងចឹងទៅហើយចាំយើងធ្វើការចាក់វាចូលទៅក្នុងកែដើម្បីបង្កើតចឹងណាគ្នាយើងហើយបើសិនជាគ្នាណាអត់ចេះមើលវីដេអូនេះដល់ចប់ទៅនឹងចេះហើយគឺងាយខ្លាំងមែនតើបើអ្នកគ្នាមានតសក់អ្នកគ្នាដាក់តសក់បានទៀតក៏ប៉ុន្តែខ្ញុំខ្លាចស្អុយទឹកអ្នកគ្នាដោយសារតែដាក់តសក់ទៅវាស្អុយទឹកដាក់តសក់ទៅគឺវាកើតច្រើនចឹងណាឥឡូវខ្ញុំធ្វើការចាក់ចូលកែតែម្ដងទៅហ្នឹងហើយបាទគឺយើងចាក់វាចូលក្នុងហ្នឹងទៅហ្នឹងហើយគឺយើងដាក់ចាក់វាចូលទៅក្នុងហ្នឹងដើម្បីឲ្យមកទាំងអស់ហ្នឹងទៅគឺវាពេញកែទេបាទគឺប៉ុណ្្នឹងមកគឺមកល្មមអញ្ចឹងមកគឺអែមមែនតើអ្នកគ្នាហើយអ្នកគ្នារក្សាវាទុកកន្លែងតិចកុំដាក់ហាក្តៅណាដាក់ហាក្តៅគឺវាកើតទៅដាក់វាកន្លែងតិចហើយគឺយើងដាក់វាកន្លែងតិចអញ្ចឹងមកហើយយើងត្រូវមានរបស់មួយមុខទៀតដើម្បីការពារកុំឲ្យមានមូសចូលពងក្នុងហ្នឹងអញ្ចឹងណាដោយសារតែយើងបើសិនយើងបើកចំហវាមូសនឹងធ្វើការចូលពងក្នុងហ្នឹងទៅគឺវានឹងស៊ីអាទីមៀរបស់យើងអស់គឺអត់មានអាទីមៀកើតទេតកៅមូសហ្នឹងគឺវាស៊ីអាទីមៀជាចំណីដូចជាត្រីក្រំដែរអញ្ចឹងណាគ្នាអញ្ចឹងហើយយើងត្រូវតែមានមុខទៀតដើម្បីធ្វើការក្របវាបើអ្នកគ្នាមានក្របអ្នកគ្នាអាចយកក្របបានតែបើសិនជាអ្នកគ្នាមានក្របទេអ្នកគ្នាក៏អាចយកដូចខ្ញុំបានដែរអញ្ចឹងណាគ្នាយើងតែខ្ញុំនឹងធ្វើការយកថង់ទេហ្នឹងហើយបាទគឺខ្ញុំយកថង់ដើម្បីក្របវាអញ្ចឹងណាយកថង់បើអ្នកគ្នាមានកស៊ូយកកស៊ូចងទៅខ្ញុំអត់មានកស៊ូmàមានតែខ្សែអញ្ចឹងខ្ញុំធ្វើការយកខ្សែចងអញ្ចឹងណាហើយដោយសារតែខ្ញុំដៃមកជាហៀងកាន់កាមេរ៉ាហើយមកជាហៀងទៀតចងគឺខ្ញុំអត់ថតពេលចងកើតទេខ្ញុំថតនៅពេលខ្ញុំចងហើយអញ្ចឹងណាគឺខ្ញុំកាត់បន្តិចអញ្ចឹងទៅនឹងឲ្យគ្នាយើងបាទហើយគឺវាដាក់ក្របវាអញ្ចឹងមកហើយជាមួយនឹងពេលខ្ញុំចងរួចដល់គ្នាអូខេឥឡូវខ្ញុំចងរួចហើយអ្នកគ្នាមើលបានគឺយើងចងវាចឹងមកចងវាចិត្តចឹងមកកុំបីមកមូសវាចូលពងក្នុងនឹងបានចឹងណាបើសិនជាមូសចូលពងគឺវានឹងធ្វើការស៊ីអាតមៀរបស់យើងអស់ហើយយើងដាក់វា2ថ្ងៃទៅនឹងកើតដូចគ្នាយើងហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសម្រាប់អ្នកអត់ទាន់ចុច Subscribe កុំភ្លេចជួយចុចលើ Channel YouTube របស់ខ្ញុំបាទវ៉ាន់បេតាម្នាក់មួយផងដើម្បីទទួលវីដេអូថ្មីពីខ្ញុំទៀតណោះអូខេហ្នឹងហើយគ្នាយើងមកជួបគ្នានៅវីដេអូក្រោយ